បាទសួស្តីខែថ្មីខែ8នៅក្នុងឆ្នាំ2024ត្រូវនឹងខែដែលខ្មែរយើងហៅថាជាខែសីហាបាទតាមប្រាំងចូលមកដល់ខែ8ហើយបាទបងប្អូនទាំងអស់គ្នាប្រកាសជាបានស្គាល់ខ្ញុំច្បាស់ហើយគឺជាគ្រូឡុងហុងស៊ុយបាទគ្រូឡុងចិនសែហុងស៊ុយបាទអញ្ចឹងថ្ងៃនេះខ្ញុំក៏មានคลิปវីដេអូមួយដើម្បីមើលពីដំណើរគូចរប្រចាំខែ8ព្រមទាំងមានការទស្សន៍ទាយមើលរិស័យជូនបងប្អូនជាប្រចាំខែបាទហើយនៅក្នុងខែ8នេះបើតាមក្បួនចិនគឺគេហៅថាជាខែវកហើយមានរិស័យមកជាមួយនៅខាងលើនឹងគឺមកជាធាតទឹកយិនអាធាតទឹកយ៉ាងអាយ៉ាចង់ច្រឡំបងប្អូនធ្វើឲ្យបងប្អូនភ័យបាទអញ្ចឹងនៅក្នុងខែវកនេះមានរាសីមេឃមកជាមួយជាធាតទឹកបូកដែលហៅថាធាតទឹកយ៉ាងនឹងបងប្អូនណាបាទប៉ុន្តែអ្វីដែលលើកយកមកនិយាយឲ្យផ្ដោតសំខាន់នៅក្នុងខែ8នេះដោយសារខែ8នេះជាខែវកវកនេះវាជាសម្ព័ន្ធភាពត្រីភាគីខ្លាយទៅជាទឹកបាទហើយដល់រាសីមេឃមកជាមួយជាធាតុទឹកយ៉ាងទៀតបាទនាំឲ្យខែ8នេះជាខែមួយគេហៅថាជាខែមហាធាតុទឹកទឹកដ៏ខ្លាំងខ្លាបាទហើយបើប្រៀបធៀបមកដល់ប្រទេសយើងវិញបាទវាចំពីរដូវវស្សាបាទអញ្ចឹងនៅក្នុងឆ្នាំនេះក៏ជាឆ្នាំរោងរោងនេះវានឹងមកត្រីភាគីជាមួយនឹងវោកដែរដែលសម្ព័ន្ធភាពត្រីភាគីសាហៈនេះប្រែទៅជាធាតុទឹកចឹងនាំឲ្យនៅក្នុងខែ8នេះគឺជាខែ1ខុសផ្លែកពីឆ្នាំផ្សេងផ្សេងបាទនៅក្នុងឆ្នាំ2024ដែលជាឆ្នាំរោងនេះបាទព្រោះនៅក្នុងខែ8នេះបើយើងមើលអំពីធម្មជាតិតាមក្បួនចិននេះមានន័យថាមានខ្យល់មហាសែនខ្លាំងហើយក៏មានភ្លៀងច្រើនព្រមទាំងមានទឹកធំអញ្ចឹងទឹកធំនេះវាទៅប៉ះពាល់បើយើងនិយាយអំពីទឹកគឺវាទៅពីខៀតដីនៅក្នុងខែ8នេះពាក់ព័ន្ធជាមួយផែនដីគឺមានបញ្ហាព្រោះជាខែធាតទឹកបើយើងនិយាយអំពីប្រទេសខ្មែរយើងគឺជាខែទឹកធំរដូវកាលខែវស្សាបាទអញ្ចឹងបើប្រៀបទៅលើបុគ្គលគ្រប់គ្នាពាក់ព័ន្ធបងប្អូនណាមានរាសីធាតុដីទុនខ្សោយបាទនៅក្នុងខែ8នេះនឹងរងអត្តពលគ្រោះបាទនឹងគេហៅថារាសីឆុងឬមួយគេហៅថាជាដួងរិស័យដែលមានបញ្ហាជួបគ្រោះបាទជួបវិបត្តិបាទហើយពាក់ព័ន្ធជាមួយនឹងធាតុដីនេះគឺជាលុយបាទជាអចលនទ្រព្យ
ជាសម្បត្តិទ្រព្យចឹងនៅក្នុងខែ8នេះចូលមកដល់បបដែលតាមក្បួនចិនគឺគិតចាប់ពីថ្ងៃទី7ខែ8ធ្លាយទៅដល់ថ្ងៃទី7ខែ9នេះគេហៅថាជាខែវកបាទចឹងបងប្អូនណាខ្លះមានដួងរាសីទុនខ្សោយនៅក្នុងខែនេះនឹងរងអត្តពលគ្រោះធំសម្រាប់ប្រចាំខែ8ចង់ដឹងថាតើបងប្អូនមានរាសីទុនខ្សោយឬក៏ខ្លាំងរឹងមាំនោះយើងធ្វើមិនដឹងឥឡូវនេះគឺស្រួលមែនទែនខ្ញុំមានអេប Master Long Hong Sui ប៉ុន្តែជាអសបរាំងអសឡាតាំងឬក៏អសអង់គ្លេសណាវៃ Master Long Hong Sui បងប្អូនអាចដោនយកដោនយកអេបនឹងមកហើយបំពេញថ្ងៃខែឆ្នាំបងប្អូនចូលក្នុងអេបនឹងទៅបាទពេលណាបងប្អូនបំពេញថ្ងៃខែឆ្នាំចូលទៅបងប្អូននឹងដឹងថាតើបងប្អូនមានដួងរាសីទុនខ្សោយឬក៏ខ្លាំងរឹងមាំបាទហើយក៏យើងអាចដឹងថាយើងត្រូវការធៀបអីត្រូវប្រើពណ៌អីនាំហេងហើយក៏ដឹងថាទឹះណាជាទឹះលៀបរបស់យើងដែរបាទហើយរាសីប្រចាំថ្ងៃនីមួយមួយថ្ងៃណាយើងមានគ្រោះថ្ងៃណាហេងថ្ងៃណាជួបលៀបខែណានាំលៀបនាំអីហ្នឹងគឺមាននៅក្នុងអេបហ្នឹងបងប្អូនអាចបាទដោនឡូតយកអេប Master Long Hong Sui នេះអាចយកមកដាក់ក្នុងទូរស័ព្ទយើងចង់មើលរាសីប្រចាំថ្ងៃថ្ងៃណាមើលក៏បានដែរបាទអញ្ចឹងនៅក្នុងខែ8នេះបាទជាខែមួយគេហៅថាខ្យល់ខ្លាំងភ្លៀងច្រើនទឹកធំបាទអញ្ចឹងអ្វីដែលខ្ញុំចង់ផ្ដែផ្ដាំជូនបងប្អូនសូមឲ្យបងប្អូនប្រុងប្រយ័ត្នបាទសូមឲ្យបងប្អូនប្រុងប្រយ័ត្នដែលបងប្អូននៅតាមជំរាលភ្នំឬក៏នៅទីទំនាបផ្សេងៗគឺប្រុងប្រយ័ត្នព្រោះឆ្នាំនេះខែនេះខែ8ខែ9នេះគឺជាខែទឹកធំប្រចាំឆ្នាំ2024អញ្ចឹងសូមឲ្យមានការប្រុងប្រយ័ត្នទាំងអស់គ្នាបានជាពិសេសមានបងប្អូនដែលគាត់រស់នៅតាមមាត់ទលីមាត់បឹងអីហ្នឹងណាសូមប្រុងប្រយ័ត្នមែនទែនព្រោះឆ្នាំនេះសូមចាំឲ្យច្បាស់ឆ្នាំនេះឆ្នាំរូងទឹកធំបាទហើយបើសិនជាបងប្អូនទាំងឡាយគាត់ថាអឺចង់ធ្វើអ្វីដើម្បីការពារតាមលក្ខណៈក្បួនហុងស៊ុយហ្នឹងបាទបងប្អូនក៏អាចបាទក៏អាចមានដូចជាយន់ដូចជាយន់ដែលយកទៅបិទផ្ទះដើម្បីការពារអីបានដូចអ្វីដែលខ្ញុំណែនាំជាហោហែបាទអញ្ចឹងនៅក្នុងคลิปវីដេអូមួយនេះខ្ញុំក្រាន់តែលើកយកអំពីរដូវកាលប្រចាំខែនេះយកមកជម្រាបព្រោះដោយសារតែខ្ញុំចង់បង្ហោះចូលក្នុង TikTok ទៀតអញ្ចឹងពេលដែលខ្ញុំថតទៅអត់អាចបានវាញទីអញ្ចឹងបងប្អូនអាចគេហៅថា follow ឬមួយក៏ like វីដេអូនេះនឹងមានវីដេអូបន្ទាប់ខ្ញុំនឹងមើលរិស័យជូនបងប្អូនប្រចាំខែ8បាទដែលចាប់ផ្ដើមមើលសម្រាប់អ្នកឆ្នាំជូតមុនអីចឹងទៅ
សម្រាប់នៅក្នុងខែ8នេះឃើញថាទឹះដែលហេងទឹះដែលល្អមានតែទឹះខាងកើតមួយទេបាទទឹះខាងកើតគឺជាទឹះល្អសម្រាប់បងប្អូនណាដែលមានផ្ទះបែរមុខទៅទឹះខាងកើតក្នុងខែ8នេះគឺឃើញថាជាទឹះហេងហើយនៅក្នុងខែ8នេះក៏មានផ្កាយលេខ8ផ្លាស់ប្ដូរចរធ្វើជាអ្នកគ្រប់គ្រងនៅលើចក្រវាឡជើងបាទអញ្ចឹងផ្កាយលេខ8នេះគឺជាផ្កាយជោគផ្កាយលៀបពាក់ព័ន្ធជាមួយលុយកាក់ចូលមកនៅក្នុងកណ្ដាលនៃសួនគេឋានយើងគ្រប់ផ្ទះទាំងអស់វានឹងនាំផលបាទវានឹងកើតផលផលអីព្រោះដោយសារនៅក្តារផ្ទះយើងមានផ្កាយប្រចាំឆ្នាំផ្កាយលេខ3ដែលជាផ្កាយជាតិឈើហើយនៅក្នុងក្តារផ្ទះនេះក៏មានផ្កាយវិបត្តិលេខ5ដែលជាផ្កាយបន្ទុះបញ្ហានៅក្តារផ្ទះដែរបាទអញ្ចឹងពេលណាមានផ្កាយជោគលាភដែលជាផ្កាយលុយចូលមកនៅក្នុងក្តារផ្ទះនៅគ្រប់ផ្ទះយើងទាំងអស់នៅក្នុងខែនេះវានឹងផ្ទុះកើតបញ្ហាពាក់ព័ន្ធជាមួយនឹងលុយកាក់ផ្ទុះជាគេហៅថាបន្ទុះដ៏មហាសាលថិតនៅចំកណ្ដាលផ្ទះយើងទាំងអស់គ្នានៅក្នុងខែមីនេះណាបងប្អូនអញ្ចឹងនាំឲ្យគ្រប់អាជីវកម្មគ្រប់ការលក់ដូរអ្នកធ្វើចំនួនក្តីអ្នកធ្វើការក្តីនៅក្នុងខែ8នេះគឺជួបវិបត្តិគ្រប់ទីកន្លែងទាំងអស់លើកលែងតែផ្ទះណាដែលគាត់បានរៀបចំតាមអ្វីដែលខ្ញុំណែនាំពីមុនមកនោះបាទដែលឲ្យរៀបពណ៌មាសដើម្បីបថយតាមពលធៀបដីបាទព្រោះផ្កាយលេខ5គឺចាំទីនៅកណ្ដាលផ្ទះជារៀងរហូតផ្កាយលេខ5នេះគឺជាផ្កាយបន្ទុះបញ្ហាបាទហើយជាផ្កាយធៀបដីចឹងបើសិនជាមានលេខ8ចូលមកធៀបដីឡើងហើយបើផ្ទុះហើយចឹងផ្ទុះកើតទៅជាវិបត្តិលុយកាក់ផ្ទុះកើតចេញជាមានបញ្ហាពាក់ព័ន្ធជាមួយនឹងចរន្តលុយកាក់លក់ដូរមិនដាច់រស់ស៊ីមិនបានលុយមិនសល់គ្រប់គ្នាទាំងអស់កិច្ចមិនផុតទេប៉ុន្តែសម្រាប់អូនសិស្សទាំងឡាយណាដែលគាត់បានរៀបតាមខ្ញុំដូចជារៀបជំនាញផ្ទះពណ៌មាសពណ៌អីចឹងទៅណាដាក់ចំក្តារផ្ទះហើយរៀបក្បួនពីស៊ីមឆ្នៃមួយដាក់ចំក្តារផ្ទះពេលហ្នឹងគឺជាពេលដែលត្រូវកាត់បន្ថយគ្រោះធំទាំងអស់ហ្នឹងឲ្យអស់ចេញពីផ្ទះយើងគ្រប់គ្នាបាទអញ្ចឹងវាចាប់ផ្ដើមឲ្យផលនៅក្នុងខែ8នេះគឺឲ្យផលខ្លាំងសម្រាប់គ្រប់ផ្ទះទាំងអស់ដែលទទួលវិបត្តិពាក់ព័ន្ធជាមួយនឹងបន្ទុកថាមពលពីផ្កាយលេខ5ហ្នឹងដែលវាមានផ្កាយលេខ8និងផ្កាយលេខ3ទ្រូតហើយក៏មានផ្កាយលេខ9ប្រចាំយកចូលមកទៀតហ្នឹងវានឹងផ្ទុះកើតជាបញ្ហានៅក្នុងខែ8ហ្នឹងបាទប៉ុន្តែសម្រាប់កូនសិស្សដូចគ្នាបានជម្រាបដែលបានរៀបពីស៊ីវឆ្នៃមួយក្តីឬក៏នៅក្តារផ្ទះយើងបានរៀបតាំងជាសម្ភារៈដែលដាក់នៅក្តារផ្ទះហ្នឹងជាពណ៌មាសបាទជាឧបករណ៍ពណ៌មាសអាហ្នឹងវានឹងជួយកាត់បន្ថយធាតុដីឯងបាទព្រោះដីដែលប្រុងផ្ទុះហ្នឹងវាបើមានធាតុមាសវាតកកើតធាតុមាសតាំង
ប៉ុន្តែលុបត្រាតែមាសហ្នឹងពាក់ព័ន្ធជាមួយហុងស៊ុយដែលគេហៅថាជាមាសល្អដូចជាពីស៊ីវស្នែងមួយនេះវាជួយពិឃាតផងវាជួយទាញតាមពលកកផងវាទៅពិឃាតតាមពលកកហើយពីស៊ីវគឺវាដឹងតាស៊ីអត់ជុំបាទចាំហើយទើបមានក្បួនពីស៊ីវស្នែងមួយនេះវាស័ក្តិសិទ្ធិខ្លាំងសម្រាប់បងប្អូនទាំងអស់គ្នាយកទៅប្រើគ្រប់កូនសិស្សទាំងអស់ដែលជឿជាក់លើក្បួនហុងស៊ុយបាទអញ្ចឹងសម្រាប់បងប្អូនកូនក្មួយទាំងឡាយដែលមានពីស៊ីស្នែងមួយតាំងផ្ទះហើយអត់មានជួបបញ្ហានឹងធ្ងន់ធ្ងរទេប៉ុន្តែបើបងប្អូនមិនមានទេបងប្អូនគួរតែប្រើដើមព្រោះពីស៊ីស្នែងមួយជាក្បួននេះគឺប្រើទៅរហូតបាទអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់នៅក្នុងខែ8នេះខ្ញុំនឹងមានទូទាយមើលរិស្សីតតែ clip ក្រោយទៀតដើម្បីកុំឲ្យវាពេកបាទសម្រាប់ព័ត៌មានបន្ថែមបងប្អូនក៏អាច call តាមលេខទូរស័ព្ទរបស់ខ្ញុំគឺ011 337 327ឬក៏ Telegram អីបងប្អូនអាចឆាតតាមនឹងបានសួរព័ត៌មានបន្ថែមអូខេសូមជូនពរបងប្អូនទាំងអស់សូមឲ្យកិច្ចផុតពីគ្រោះទាំងឡាយនៅក្នុងខែ8អរគុណច្រើនបាយបាយ